នៅកម្ពុជាករណីវាយប្រហារដោយទឹកអាស៊ីតដែលត្រូវបានរាយការណ៍មានចំនួន40ករណីដែលជាចំនួនខ្ពស់បំផុតមួយនៅក្នុងឆ្នាំ2000ហើយនៅឆ្នាំ2010មានរលកនៃការវាយប្រហារមួយទៀតដែលមានជនរងគ្រោះសរុបចំនួន36នាក់ភាគច្រើននៃករណីទាំងនោះកើតឡើងពីចំនួនរវាងបុគ្គលនិងបុគ្គលហើយនឹងការចងគំនុំនេះបើតាមរបាយការណ៍កម្រាស់ចិត្ត60ទំព័រជាភាសាខ្មែរមានចំណងជើងថាដូចរស់ក្នុងឋាននរកអំពើហិង្សាដោយអាស៊ីតនៅកម្ពុជាចេញផ្សាយកាលពីថ្ងៃទី4ខែកុម្ភៈឆ្នាំ2019របាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សបានឲ្យដឹងទៀតថានៅក្រោយការអនុម័តច្បាប់ស្តីពីការគ្រប់គ្រងអាស៊ីតខ្លាំងនៅឆ្នាំ2012អំពើវាយប្រហារដោយអាស៊ីតដែលត្រូវបានរាយការណ៍មានយ៉ាងហោចណាស់25ករណីកើតឡើងលើជនរងគ្រោះចំនួន32នាក់ក្នុងនោះមាន23នាក់ត្រូវបានគេដឹងថានៅមានជីវិតក្នុងចំណោមជនរងគ្រោះទាំង32នាក់មាន19នាក់ជាស្ត្រីនិង13នាក់ទៀតជាបុរសលោកព្រះរដាមនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានឲ្យដឹងថារដ្ឋាភិបាលកម្ពុជាបានធ្វើការបោះជំហានដ៏សំខាន់មួយជាមួយនឹងច្បាប់គ្រប់គ្រងទឹកអាស៊ីតដោយបានធ្វើការសន្យាយ៉ាងច្បាស់លាស់ចំពោះជនរងគ្រោះពីការវាយប្រហារដោយអាស៊ីតលោកបន្តថាបរាជ័យរបស់រដ្ឋាភិបាលរួមមានការអនុវត្តច្បាប់នេះនៅក្រៅក្រុងភ្នំពេញការចាប់ជនដៃដល់មកទទួលខុសត្រូវការព្យាបាលដល់ជនរងគ្រោះនិងការប៉ះប៉ូវនៅសំណងសម្រាប់ជនរងគ្រោះបានធ្វើឲ្យការសន្យារបស់រដ្ឋាភិបាលមិនអាចសម្រេចទៅបានហើយបានធ្វើឲ្យជនរងគ្រោះមានផលវិបាកអស់មួយជីវិតវិទ្យុបារាំងអន្តរជាតិមិនអាចសុំការបំភ្លឺពីក្រសួងមកផ្ទៃបានទេនៅថ្ងៃទី5ខែកុម្ភៈនេះក៏ប៉ុន្តែលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាមុននឹងឆ្លើយនួររបស់វិទ្យុបារាំងអន្តរជាតិបានចាត់ទុកសកម្មភាពអង្គការឃ្លាំមើលសិទ្ធិមនុស្សរបស់លោកព្រែតអាដាមថាជាការវាយប្រហារមកលើរដ្ឋាភិបាលបើតាមលោកផៃស៊ីផានក្នុងរយៈពេល2ឬ3ឆ្នាំចុងក្រោយនេះករណីវាយប្រហារដោយទឹកអាស៊ីតមិនបានកើតឡើងនៅក្នុងប្រទេសកម្ពុជានោះទេលោកបញ្ជាក់ថាការថយចុះនេះគឺបន្ទាប់ពីរដ្ឋាភិបាលបង្កើនការអប់រំនិងដាក់ទោសទណ្ឌចំពោះអ្នកប្រព្រឹត្តសូមជម្រាបជូនថារបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សដែលចេញផ្សាយនាពេលនេះត្រូវបានធ្វើឡើងដោយផ្អែកលើសម្ភារក្នុងខែធ្នូឆ្នាំ2013ខែមិថុនាឆ្នាំ2015និងខែឧសភាឆ្នាំ2017ជាមួយអ្នករស់រានមានជីវិតពីការវាយប្រហារដោយអាស៊ីតចំនួន17នាក់នៅភ្នំពេញនិងកំពង់ចាមនៅថ្ងៃទី2នៃពិធីបុណ្យចូលឆ្នាំចិនដែលឆ្នាំនេះទស្សនវិស័យទូទៅនៅក្នុងរាជធានីភ្នំពេញមានសភាពផ្លែជាងរៀងរាល់ថ្ងៃដែលមិនមានមនុស្សអ៊ូអរនៅទីប្រជុំជនឬតាមវិធីនានាដែលបង្ហាញពីភាពស្ងប់ស្ងាត់ប្រហាក់ប្រហែលទៅនឹងពិធីបុណ្យធំធំរបស់ខ្មែរផងដែរដល់ឯអគារលក់ទំនិញឯកជននៅតាមបណ្ដោយផ្លូវជាច្រើនត្រូវបិទទ្វារហើយទីផ្សារធំធំរបស់រដ្ឋមានអាជីវករចូលទៅលក់ប្រមាណជា30ទៅ40%តែប៉ុណ្ណោះងាកទៅមើលខេត្តព្រះសីហនុវិញជាកន្លែងអភិវឌ្ឍថ្មីក្រោមចរន្តវិនិយោគរបស់ជនជាតិចិនយ៉ាងកក្រើកកក្រៃនោះក៏ត្រូវបានរាយការណ៍ថាមិនមានសភាពអ្វីគួរឲ្យចាប់អារម្មណ៍ខ្លាំងដែរទាក់ទងទៅនឹងសន្តិសុខនិងសណ្ដាប់ធ្នាប់លោកឧត្តមសេនីយ៍តូជុនរិនស្នងការប៉ូលីសខេត្តព្រះសីហនុបានប្រាប់វិទ្យុបារាំងនៅថ្ងៃនេះថាថ្ងៃបុណ្យចូលឆ្នាំចិនដែលចាប់ផ្ដើមតាំងពីថ្ងៃច័ន្ទម្សិលមិញមានសភាពធម្មតាមិនមានបាតុភូតអ្វីកើតឡើងដោយសារតែជនជាតិចិននៅទីនោះនោះទេសូមស្ដាប់ការលើកឡើងរបស់លោកជួនណារិនរៀបចំជូនដោយញឹមសុផលខ្ញុំមិនទៅចាប់អារម្មណ៍មិនដែរទេអារឿងមានប្រសាសន៍ថាវាសភាពការដែលជនជាតិមួយនោះគឺយើងចង់និយាយទស្សនវិជ្ជរួមបាទខ្ញុំចង់ជម្រាបជូនទស្សនវិជ្ជរួមនៅខេត្តព្រះសីហនុនេះគឺពីមុនមកបច្ចុប្បន្នគឺខុសគ្នាព្រោះពេលបច្ចុប្បន្ននេះគឺមានកំណើនការវិនិយោគហើយនឹងប្រជាពលរដ្ឋបាទហើយនឹងអ្នកវិនិយោគនិងភ្ញៀវទេសចរជាតិក
្រុបនិយាយចំទៅនៅខេត្តព្រះសីហនុមានជិត60ជាតិតែមករយៈពេលខ្លីនឹងរយៈពេលវែងហើយក្នុងនោះគាត់ថាយើងថាជនជាតិចិនគឺគាត់ច្រើនជាងគេបាទតែប៉ុណ្ណឹងហើយពេលបច្ចុប្បន្ននេះដល់ពេលចូលឆ្នាំនេះដូចថាមានសភាពអីធម្មតាស្ងប់ស្ងាត់ហើយមិនទាន់មានអីគួរឲ្យចាប់អារម្មណ៍ទេព្រោះថាសមត្ថកិច្ចនៅក្នុងរាជការជាតិខេត្តនេះយើងបានពង្រឹងមុនព្រោះរាល់ការងារបន្ទានម្ដងម្ដងគឺជាពិសេសនៅខេត្តព្រះសីហនុជាតំបន់ទេសចរអញ្ចឹងក្នុងនាមគណៈជាតិជាតិខេត្តក្នុងនាមផងតាមដាពុទ្ធហើយជាពិសេសក្នុងការកបាខែនេះគឺថាយើងបានរៀបចំគ្រប់សមត្ថភាពដើម្បីការពារកន្លែងសុខភាពសម្រាប់ភ្ញៀវដូច្នេះយើងឃើញមានភ្ញៀវសំណុកទៅលេងតាមកោះនៅឆ្នេរច្រើនតែប៉ុណ្ណឹងបាទបាទអញ្ចឹងអ្នកទេសចរក្នុងស្រុកនៅថ្ងៃនេះក៏មានវត្តមានច្រើនដែរនៅខេត្តព្រះសីហនុបាទថ្ងៃនេះឃើញវិវត្តច្រើនហើយយើងសូមចាំមើលថ្ងៃស្អែកទៀតបើតាមប្រពៃណីយើងដឹងថាថ្ងៃនេះគឺថ្ងៃសួស្ដីទុកញាតអញ្ចឹងការដើរលំហែកាយពេលខ្លះมันទាន់មានការផលផុសប៉ុន្តែគាត់ថាមានការសំណើគួរឲ្យផុសសម្បត្តិថាមានការទៅលេងតាមតាមដាក់កោះច្រើនពេលឆ្លងមកចំណុចថ្ងៃអង្គារនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរតាម Facebook ផ្លូវការរបស់លោកថាកាលពីថ្ងៃទី4ខែកុម្ភៈម្សិលមិញលោកសង្កេតឃើញថាបងប្អូនប្រជាពលរដ្ឋនិងអាជីវករភាគច្រើននៅក្នុងរាជធានីភ្នំពេញបានរៀបចំពិធីសែនអបអរសាទរថ្ងៃចូលឆ្នាំចិនជួបជុំក្រុមគ្រួសារយ៉ាងសប្បាយរីករាយទន្ទឹមនឹងនោះក៏មានមន្ត្រីរាជការមួយចំនួនធំបានចូលរួមអបអរសាទរទាំងនៅតាមក្រសួងមន្ទីរនិងនៅតាមគេហដ្ឋានផងដែរលោកហ៊ុនសែនបន្ថែមថាមិនថាតែពិធីបុណ្យចូលឆ្នាំចិនទេគឺរាល់ពិធីបុណ្យទំនៀមទម្លាប់ប្រពៃណីនិងពិធីសាសនាសំខាន់សំខាន់នានារបស់ជនជាតិភាគតិចគឺមានសិទ្ធិសេរីភាពពេញលេញក្នុងការប្រតិបត្តិទៅតាមជំនឿនិងការជ្រើសរើសរបស់ខ្លួនដោយគ្មានការរើសអើងហើយក៏ទទួលបាននូវការគ្រប់គ្រងនិងលើកទឹកចិត្តពីរាជរដ្ឋាភិបាលផងដែរក្នុងនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានជូនពរដល់ពលរដ្ឋរួមជាតិទាំងអស់នៅក្នុងឱកាសឆ្នាំថ្មីច័ន្ទគតិនេះទៀតផងគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិដឹកនាំដោយលោកសៅសុខាបានជួបប្រជុំគ្នាដើម្បីបូកសរុបការងារប្រចាំឆ្នាំ2018កាលពីថ្ងៃទី4ខែកុម្ភៈរបាយការណ៍ប្រចាំឆ្នាំ2018របស់គណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិរកឃើញថាបទល្មើសព្រៃឈើបានថយចុះនៅឆ្នាំ2018បើធៀបទៅនឹងកាលពីឆ្នាំ2016ដែលជាឆ្នាំដំបូងដែលស្ថាប័ននេះបានប្រសូតឡើងផ្ទុយមកវិញសហគមន៍ព្រៃឡង់មើលឃើញថាបទល្មើសព្រៃឈើនៅក្នុងឆ្នាំ2018រឹតតែធ្ងន់ធ្ងរអេងគីមហុងជូនព័ត៌មានក្នុងឆ្នាំ2018គណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិបង្ក្រាបបទល្មើសព្រៃឈើចំនួន338លើកឃាត់ខ្លួនមនុស្សជាង100នាក់ហើយមនុស្សទាំងនោះមួយចំនួនត្រូវបានបញ្ជូនទៅតុលាការនិងធ្វើការអប់រំរួមនឹងការរឹបអូសឈើប្រមាណជាង4000ម៉ែត្រគូបតាមរយៈការរឹបអូសបានវត្ថុតាងទាំងនេះបូករួមនឹងការទទួលរបាយការណ៍ពីថ្នាក់ខេត្តគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិបានវិនិច្ឆ័យជារួមថាបទល្មើសព្រៃឈើក្នុងឆ្នាំ2018បានថយចុះតាមរយៈការរឹបអូសទំហំឈើពីជាង70000ម៉ែត្រគូបក្នុងឆ្នាំ2016មកនៅសល់ប្រមាណជាង4000ម៉ែត្រគូបនៅក្នុងឆ្នាំ2018នេះបើតាមការគូបញ្ជាក់ពីលោកអេងហ៊ីអ្នកនាំពាក្យគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធាន
ធម្មជាតិបើទោះបីជាគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិអះអាងថាការកាប់ឈើមានការថយចុះបែបណាក៏ដោយតែស្ថាប័នមួយនេះនៅតែក្រើនរំលឹកនិងអំពាវនាវឲ្យស្ថាប័នពាក់ព័ន្ធទប់ស្កាត់និងបង្ក្រាបឲ្យមានប្រសិទ្ធភាពនៅបទល្មើសធនធានធម្មជាតិមានដូចជាការកាប់បំផ្លាញព្រៃឈើការដឹកជញ្ជូនឈើនិងការនាំចេញឈើដោយខុសច្បាប់ដោយឡែកលោកសេងសុខហេងអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញសហគមន៍ព្រៃឡង់បានចាត់ទុកការអំពាវនាវនេះគ្មានប្រសិទ្ធភាពនៅក្នុងការទប់ស្កាត់បទល្មើសព្រៃឈើឡើយមិនមានប្រសិទ្ធភាពព្រោះថាជាក់ស្ដែងនៅតំបន់ព្រៃឡង់តំបន់ព្រៃការពារឬដែនជម្រកសត្វព្រៃជាដើមសកម្មភាពកាប់ឈើនៅតែកើតមានរាល់ថ្ងៃហើយជាលក្ខណៈទ្រង់ទ្រាយធំដោយគ្មានការទប់ស្កាត់ឡើយបើតាមលោកសេងសុខហេងមូលហេតុដែលការកាប់ឈើនៅតែបន្តកើតមានដោយសារតែអំពើពុករលួយនិងភាពទន់ខ្សោយនៃការអនុវត្តច្បាប់ភាគីទាំងពីរបន្តមើលឃើញផ្សេងគ្នាពីសកម្មភាពនៃការកាប់ឈើដែលផ្ដើមចេញពីបុរដ្ឋតាមរយៈការដឹកតាមរទេះជារៀងរាល់ថ្ងៃនេះបើតាមគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិគណៈបណ្ដាញសហគមន៍ព្រៃឡង់បរិហារថាឈ្មោះធំៗទៅវិញទេធ្វើឲ្យស្ថានភាពព្រៃឈើខ្មែរហិនហោចជាមួយគ្នានេះក្រសួងបរិស្ថានធ្លាប់ឲ្យដឹងថាបទល្មើសព្រៃឈើនៅក្នុងឆ្នាំ2018នៅតែកើតមានដដែលតែកម្រិតនៃការកាប់ឈើបានថយចុះ 30% បើធៀបនឹងឆ្នាំ2017នេះក៏ដោយសារតែតម្រូវការប្រើប្រាស់ឈើកើនឡើងទាំងក្នុងស្រុកនិងក្រៅស្រុកទើបជាសម្ពាធនៃធនធានធម្មជាតិនៅកម្ពុជាសូមបញ្ជាក់ជូនថាផ្ទៃដីប្រទេសកម្ពុជា 41% ស្មើ 7,500 ហិកតាជាដែនដីព្រៃឈើត្រូវបានអភិរក្សកំណើនវិស័យកសិកម្មក្នុងឆ្នាំ2018បានបន្ថយល្បឿននៅត្រឹមអត្រា 1.3% ទាបជាងកំណើនឆ្នាំ2017បន្តិចតែត្រូវបានរំពឹងថានឹងកើនឡើងនៅឆ្នាំ2019នេះនេះបើតាមរបាយការណ៍ប្រចាំឆ្នាំរបស់ធនាគារជាតិនៃកម្ពុជាការថយចុះនេះត្រូវបានប៉ាន់ស្មានថាបណ្ដាលមកពីផលប៉ះពាល់ដោយសារតែគ្រោះទឹកជំនន់និងកង្វះទឹកនៅតំបន់មួយចំនួនដែលធ្វើឲ្យប៉ះពាល់ទាំងដំណាំនិងការចិញ្ចឹមសត្វទោះបីជាផលនេសាទមានកំណើនបង្គួរក៏ដោយនៅថ្ងៃម្សិលមិញតំណាងស្ថាប័នមានទាំងក្រសួងអប់រំយុវជននិងកីឡារួមទាំងសហព័ន្ធកីឡាទាំង47ដែលតំណាងប្រមាណជា300នាក់បានជួបប្រជុំគ្នាដើម្បីស្ដាប់ពីរបាយការណ៍លទ្ធផលការងារអប់រំកាយនិងកីឡាដែលសម្រេចបាននៅក្នុងឆ្នាំ2018និងចូលរួមពិភាក្សាដោះស្រាយបញ្ហាប្រឈមនិងរៀបចំទិសដៅសម្រាប់អនុវត្តបន្តឆ្នាំ2019កិច្ចប្រជុំនេះក៏ផ្ដោតសំខាន់ផងដែរទៅលើប្រធានបទចំនួន2គឺដំណើរឆ្ពោះទៅការប្រកួតកីឡា SEA Games នៅឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនិងមួយទៀតគឺតាក់ទងទៅនឹងប្រធានបទយុវជនម្នាក់មានកីឡាមួយប្រភេទប្រចាំជីវិតស្ថាប័នសាធារណៈមួយចំនួននៅតែត្រូវគេមើលឃើញថាមានភាពអសកម្មការងារជាងសពមួយដងខណៈដែលមន្ត្រីរាជការដែលជាប់សាច់ឈាមខ្សែស្រឡាយចិនបានអវត្តមានស្របពេលដែលពិធីសែនចូលឆ្នាំចិនបានប្រព្រឹត្តទៅកាលពីថ្ងៃច័ន្ទម្សិលមិញអ្នកតាមដានសង្គមនានាមើលឃើញថាបញ្ហានេះមិនអាចកែប្រែបានឡើយដោយហេតុថាវាគឺមានជាប់ពាក់ព័ន្ធទៅនឹងទំនៀមទម្លាប់ប្រពៃណីជាយូរណាស់មកហើយសូមស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលលោកបណ្ឌិតឈុតមន្តថងមន្ត្រីស្រាវជ្រាវផ្នែកវប្បធម៌និងអប់រំនិងជាអ្នកតាមដានការវិវត្តនៃសង្គមខ្មែរមួយរូបបានលើកឡើងថាជាបញ្ហាមួយគួរឲ្យបារម្ភដែរដោយសារតែមែនទែនទៅសភាពបែបហ្នឹងវាមិនមែនទៅមានតែឆ្នាំនេះទេវាមានយូរមកហើយហើយលក្ខណៈហ្នឹងទោះបីជាគ្មានចេញជាលិខិតផ្លូវការពីរដ្ឋត្រីឬក៏ពីថ្នាក់ធំៗនៅក្នុងស្ថាប័នហ្នឹងក៏ដោយប៉ុន្តែជាងតែនឹងឃើញមន្ត្រីវិជ្ជាដែលគេអះអាងថាជាប់ខ្សែស្រឡាយចិនខ្សែស្រឡាយវៀតណាមឬអីហ្នឹងគឺទៅចូលឆ្នាំហ្នឹងគឺតែ
ញតែឈប់បាទហើយមានករណីខ្លះទៀតហ្នឹងមែនព្រមតែឈប់ដើម្បីទៅខ្សែអីខ្លួនឯងប៉ុណ្្នឹងទីគាត់មានទាំងមានខ្សែមានរៀបចំជាសម្ដែងអីខ្លះខ្លះហ្នឹងវាមកខ្សែនៅកន្លែងស្ថាប័នអីហ្នឹងក៏មានដែរបាទតែមានកន្លងមកការលើកឡើងរបស់លោកបណ្ឌិតឈុតប៊ុនថងគឺដោយសារតែកន្លងមកមានចរន្តសែនចិននៅតាមស្ថាប័នរដ្ឋមួយចំនួនជាមួយគ្នានេះក៏មានការជជែកគ្នាជុំវិញការរៀបចំសែនចូលឆ្នាំចិននៅក្នុងក្រសួងឧស្សាហកម្មនិងសិប្បកម្មដែរនៅថ្ងៃសែនចិនម្សិលមិញក៏ប៉ុន្តែលោកអ៊ុំសុថាអ្នកនាំពាក្យក្រសួងនេះបដិសេធឲ្យថាជាការសែនព្រះភូមិដើម្បីសូមសេចក្តីសុខចម្រើនប៉ុណ្ណោះខ្ញុំចង់និយាយជាក់ថាយើងអត់មានធ្វើទេពិធីតែងចឹងមានកុមារជើងធូបអីយើងអត់មានទេនៅក្នុងយើងក៏ដែរធ្វើទេពិធីផ្លូវការណាមួយក៏ដែរធ្វើទេតាំងពីមុនមកទៅគាត់នៅក្នុងខ្លាច់ជួយចន្លោះធំណាស់នៅក្នុងជួងគេមានចិត្តពីលីខ្វាយយើងគេហៅថាទេពរៀនទេវតាតែថាទឹកដីដែលគេចំណាំដាក់នៅមុខផ្ទះនៅនៅក្នុងក្រសួងនោះបងហ្នឹងតាពេលមានបំពេញដាច់ខែដែលគេហៅថ្ងៃខែដាច់ថ្ងៃទៅចឹងយើងធ្វើរាល់ថ្ងៃហ្នឹងដល់គាត់ថ្ងៃនេះមនុស្សត្រាក់ចេញមនុស្សធំណាស់នេះមនុស្សយើងច្រើនដូចណាស់ទៅយើងថាគេមកជុំគ្នានៅកន្លែងទឹកការអញ្ចឹងយើងនេះទេយើងសែនអីអត់មានសែនទេណាអត់មានសែនចិននេះទេអានេះគឺរៀនទេវតាពុយនេះខ្វាយយើងណានៅក្នុងទទួលអ្នកណាគេមកចូលរួមអុជធូបនឹងយើងតាទៀតណាអ្នកណាចូលរួមអុជធូបអុជណាមិនទៅអីទៅរៀនទេវតានៅកន្លែងចិត្តរបងហ្នឹងទោះយ៉ាងណាលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាបានលើកឡើងជាទូទៅថាការធ្វើពិធីសែនចូលឆ្នាំចិននៅក្នុងស្ថាប័នសាធារណៈណាមួយរបស់ប្រទេសកម្ពុជាគឺជាទង្វើខុសច្បាប់ថាដឹកនាំស្ថាប័នសាធារណៈអញ្ចឹងបើគាត់អញ្ជើញមិត្តភ័ក្តិដែលធ្វើការជាមួយគ្នាទៅផ្ទះគាត់ទៅក្រុមហ៊ុនរបស់ប្រពន្ធគាត់ក្រុមហ៊ុនរបស់កូនគាត់ណាទៅដោយផ្ញើសារតាម Messenger ឬក៏ Message តាមទូរស័ព្ទអីខ្ញុំគិតថាទៅចូលរួមវាមិនបញ្ហាទេប៉ុន្តែសម្រាប់ក្រសួងខ្ញុំយល់ថាវាជាកំហុសធ្ងន់ធ្ងរមួយដែលថាក្រសួងជាស្ថាប័នសាធារណៈហើយការអនុវត្តរបស់ស្ថាប័នសាធារណៈនេះវាទៅតែធ្វើទៅតាមច្បាប់របស់ប្រទេសដែលមានស្រាប់ដែលថាអីដែលថាតែតាមកិច្ចការសាធារណៈឬក៏ស្ថាប័នសាធារណៈហ្នឹងគេត្រូវធ្វើតាមច្បាប់អញ្ចឹងច្បាប់មិនបានចែងថាឲ្យថ្ងៃនេះជាថ្ងៃជប់សម្រាប់ឬក៏ជាថ្ងៃដែលត្រូវមានពិធីអីជាផ្លូវការទេជាមួយគ្នានេះលោកផៃស៊ីផានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាថ្លែងថាអង្គភាពរដ្ឋនានាតែងមានវិន័យរៀងរៀងខ្លួនទី1វិន័យនៅតាមអង្គភាពនីមួយៗគឺមានត្រឹមត្រូវប្រភេទចំណុចទី1នៅក្នុងនោះក៏យើងគោរពនៅសិទ្ធិនៃជំនឿដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញបាទវាមិនអាចទៅរៀងរៀងជំនឿអ្នកណាមួយនោះបានទេមានតែផ្នែកក្រហមទេដែលវាអាចរៀងស្ទះគឺជំនឿនោះអ្នកទៅគេអាចមានសិទ្ធិសុំច្បាប់ដើម្បីទៅរៀបចំគាត់ប្រពៃណីរបស់មកគេហើយគេឃើញភាពច្រើនផុតខ្មែរហ្នឹងគឺអ្នកកាត់ចិនប៉ុន្តែខ្ញុំមិនកាត់ចិនខ្ញុំមកធ្វើការអង្គុយធ្វើការទៅហើយយើងអន្តរគ្រោះគ្នាទៅវិញទៅមកអានឹងបានជាភាពគ្រប់គ្នាទៅវិញទៅមកទៅក្នុងរំលឹកកម្មវិញជំនឿហើយស្របតែនៅក្នុងសាច់រឿងនេះយើងឃើញសម្ដេចមហាសេនាប្រតិជនសានជាជនរំពេញលោកបានចូលរួមបាយជាមួយនឹងគ្រីស្ទាន
ចូលបានរួមបាយជាមួយមូស្លីមលោកក៏បានខែចូលរួមបាយជាមួយនឹងខេសមាគមចិនដែរដូច្នេះអតីតនេះដែលបង្ហាញអំពីខេភាពសម្បូរបែបនៃពុទ្ធសាសនាទាំងអស់ក៏ប៉ុន្តែយើងអត់មានចម្រុះគ្នានៅតាមប្រកាន់ពុទ្ធសាសនាទេទោះបីជាគេខំពេជ្រស្គាល់អត់ថាយ៉ាងមិនឃើញអត់ប្រកាន់ឈ្លោះជាមួយចិនឈ្លោះមួយយួនឈ្លោះមួយអមេរិកឈ្លោះមួយណាគឺតែយើងមិនដែរអញ្ចឹងគេគួរគេទៅទៅលោកផៃស៊ីផានបន្ថែមអត់មានក្នុងច្បាប់ប៉ុន្តែគេអាចយកពេលអីសម្ដីពេលបាយខែត្រង់ឬពេលពេលល្ងាចគេអាចជួបជុំគ្នាអីសบายរីករាយនឹងអបអរសាទរនៅវិញទៅជាជំនឿផងគេអេរីរដ្ឋាភិបាលអត់ទាន់បានសង់នៅថាអីថារៀបចំមានតែពីមានសន្តិភាពមានបន្ទប់សម្រាប់ហើយសម្ពាសព្រះហើយព្រេរូមប៉ុន្តែអីបានសេចក្តីថាជាជំនឿទី1ដែលហេតុបើកចំហដល់អីវិស័យសាសនានីមួយៗតែគាត់មានជំនឿខ្លួនគាត់តែគាត់អាចទីអនុវត្តបានទៅតាមពេលវេលារបស់គាត់នៅគ្រប់ទីកន្លែងណាហើយជាងឃើញនៅអីវិរវងកប៉ាល់ហោះនៅកន្លែងកប៉ាល់ហោះក៏មានកន្លែងព្រេរូមឆានហ្នឹងហើយបើយើងឲ្យតម្លៃនៅសក្តិភិបដំរមនីកម្មពីជំនឿទាំងអស់គ្នាដូចគ្នាដែរលោកបណ្ឌិតនូច័ន្ទសុភីប្រធានវិទ្យាស្ថានវប្បធម៌និងវិចិត្រសិល្បៈនៃរាជបណ្ឌិតសភាកម្ពុជាលើកឡើងថានេះវាមិនមែនពិធីបុណ្យចូលឆ្នាំចិនហ្នឹងតែមិនមានអ្វីទេខ្លាតែជាអ្នកកូនកាត់នេះគេបានគោរពប្រតិបត្តិមកវារហូតមកហើយធម្មតាវាការគោរពនេះគេធ្វើនៅតាមគេហដ្ឋានព្រោះតែឈ្មោះគាត់គេសែនទីនដូនតាគេអញ្ចឹងណាទីពីរប៉ុនរឿងការធ្វើការងារវាជាការបតីគឺយើងមិនមាននៅក្នុងចៃនៃទាំងការថ្ងៃជប់សម្រាប់ណាទាំងការជប់វាប្រកាសជាប៉ះពាល់ហើយរឿងនេះក៏វាកើតឡើងសម្រាប់វិស័យអប់រំនឹងក៏ប្រប៉ាក់ដែរកន្លងមកដែលតែងតែឃើញកូនសិស្សមិនទៅរៀនទៅអីចឹងណាហើយក្រសួងអប់រំក៏មានវិធានការអីមួយចំនួនដែរវាអតិពលនឹងវាបានផ្សព្វផ្សាយជូនជ្រាបគ្រប់មកចាប់តាមហើយដែរអញ្ចឹងបើយើងថារឿងនេះវាប៉ះពាល់ក៏យើងគិតបានដែរដូចជាកម្មកររោងចក្រនឹងរោងចក្រវាអត់ដំណើរការទេព្រោះវាប្រើដោយគ្រឿងម៉ាស៊ីនលោកបណ្ឌិតឈុតបន្ថងដែលការធ្វើបរំនេះគឺចឹងទេមិនមែនជាការរឹតអើងទេគឺព្រោះថាតែពេលទៅការវិវត្តរបស់សង្គមរបស់រដ្ឋមួយៗតាំងពីយូរលង់រហូតមកដល់ពេលនេះហ្នឹងយើងពិបាកនឹងរជនជាតិណាមួយដែលមន្ត្រីរាជការឬក៏អ្នកគ្រប់គ្រងទាំងអស់ហ្នឹងគឺជាជនជាតិតែមួយសាសន៍តែមួយហ្នឹងគឺវាពិបាកចឹងទេតាមយោបល់ខ្ញុំគឺថាបើឈប់ជាឯកជនគឺកាត់ឈប់របៀបយ៉ាងណាវាអាស្រ័យទៅលើច្បាប់ឧបករណ៍លក្ខន្តិកៈនៃមន្ត្រីរាជការស៊ីវិលឬអនុញ្ញាតយើងសូមច្បាប់ជំឈប់ឬមិនអានោះគឺជារឿងឯកជនរបស់យើងប៉ុន្តែមិនគួរឲ្យមានការផ្លោះផ្លោយទៅជាយកគ្រឿងប្រពៃណីក៏ខ្លួននោះមកធ្វើនៅកន្លែងទៅស្ថាប័នហ្នឹងគឺជារឿងគួរឲ្យព្រួយបារម្ភមែនទេសម្រាប់ខ្ញុំបាទលោកផៃស៊ីផាននៅក្នុងខែបុគ្គលិកអបខ្ញុំហ្នឹងមាន4 5នាក់ដែលគេសំច្បាប់ទៅចូលរួមនៅក្នុងពិធីចូលឆ្នាំចិនហើយខ្ញុំទៅទៅគ្រប់សិទ្ធិផងគេហើយអ្នកខ្លះគេសំថាជប់លៀងនៅពេលហែម៉ោងហែក្រោយម៉ោងតែហ្នឹងគេយើងតែអនុញ្ញាតឲ្យគេដែរបាទយើងអត់មានភាពតឹងរឹងនៅក្នុងខែទាំងនោះទេយើងឈរទៅលើសក្តិមរំលឹកកម្មតែនេះជំនឿបាទគឺធម្មតាគឺអត់មានអនុញ្ញាតទេគំតែគេចកខ្លួនក្រុមតូចក្រុមអីនៅក្នុងតាមការចល័យក្រៃមកធ្វើការហ្នឹងគេអាចធ្វើបានលោកបណ្ឌិតនូច័ន្ទសុភី
វាជាធម្មតាពីព្រោះវប្បធម៌វាបានណែគ្រប់ដប់វាមានឥទ្ធិពលទ្រីតមកទេដល់ពេលចូលឆ្នាំខ្មែរនឹងជនជាតិចិនអ្នកកូនកាប់ចិនហ្នឹងចូលឆ្នាំខ្មែរនឹងជាងចង់ជាងយើងក្នុងប្រង្រ្កាសធ្វើបុណ្យធ្វើទានអីវាចូលរួមធ្វើបុណ្យធ្វើទានអ្នកកូនកាប់ឲ្យចូលខ្មែរទទួលនឹងវប្បធម៌បរទេសហើយក៏រក្សានៅវប្បធម៌ដើមរបស់ខ្លួនផងដែរបើខ្ញុំនិយាយក្នុងក្របខ័ណ្ឌវប្បធម៌វាផ្សេងបើនិយាយអំពីក្របខ័ណ្ឌការងារអាហ្នឹងរឿងមួយដែលឡើយណាតែរឿងអតិពលវាក្នុងបច្ចុប្បន្នវាមិនអាចទប់បានទេវប្បធម៌ណាដែលវាមើលទៅគេមានប្រយោជន៍មនុស្សគេមិនចាប់ជ្រៀលអញ្ចឹងយើងមិនអាចថាមិនអោយវប្បធម៌ណាចូលមកទេរឿងដែលធំបំផុតយើងពង្រឹងវប្បធម៌របស់យើងឲ្យបានរឹងមាំខ្លួនឯងជាពិសេសនៅក្នុងស្ថាប័នជាតិតែទៅពង្រឹងទៅណាក្នុងស្ថាប័នជាតិហ្នឹងលោកបណ្ឌិតឈុតមន្តងយល់ថាបញ្ហាឈប់សម្រាកឬភាពអសកម្មក្នុងការងារចំពោះមន្ត្រីរាជការសិស្សនិស្សិតខ្មែរប្រហែលជាពិបាកដោះស្រាយអំណះតទៅហើយនឹងអាចរងនឹងការរិះគន់ជាបន្តប្រសិនជាមិនមានដំណោះស្រាយណាមួយអាចទទួលយកបានយើងមើលទៅប្រហែលជាបញ្ហាហ្នឹងនៅទីក្រុងពិបាកដោះស្រាយទៅនៅជនបទហើយគឺមិនសូវអីទេតែនៅទីក្រុងនៅទីប្រជុំជនតាមខេត្តផ្សេងហ្នឹងបញ្ហាហ្នឹងគឺកើតមានគឺតែរយឆ្នាំហើយបើយើងទាំងអស់គ្នាមិនរកវិធីដោះស្រាយបានស្រួលទេវានឹងធ្វើឲ្យគេយល់ច្រឡំថាមានសម្ពាធពីវៀតណាមពីចិនពីអីបានយើងឈប់ឬមួយក៏មន្ត្រីរាជការឬក៏ប្រធានស្ថាប័នធំៗហ្នឹងគឺសុទ្ធតែជាកូនកាត់ចិនវៀតណាមអីចឹងបាទអញ្ចឹងខ្ញុំក៏និយាយការអំពាវនាវថាតែយើងរួមគ្នាគិតរួមគ្នាធ្វើយ៉ាងម៉េចដើម្បីឲ្យប្រទេសខ្មែរគឺជារបស់ខ្មែរបើច្បាប់ខ្មែរហើយគោលជំហររបស់ខ្មែរមិនមែនយើងឈប់បនចិនបនវៀតណាមឬក៏បនកកលយើងឈប់រហូតដល់អត់មានអ្នកមកធ្វើការដូចនេះទៀតបាទលោកផៃស៊ីផានគឺមិនអនុញ្ញាតឲ្យឆក់ឱកាសគេងប្រមាញ់យើងមកតាំងនេះរត់មិនមែនបើកស្រេចថាស្ថាប័នជាតិនឹងទៅបាត់ទ្វារដើម្បីទៅធ្វើពិធីនោះគឺអត់ទេមិនដូចឃើញនៅប្រទេសម៉ាឡេស៊ីឬក៏ដូចប្រទេសដទៃទៀតដែរគេបាត់នៅតំបន់ដែលមានចិនគេបាត់មកក្នុងកិច្ចចូលឆ្នាំគេអញ្ចឹងប៉ុន្តែយើងនៅតែថែរក្សាកាយឡៃសម្ពាធដល់សេវាកម្មប្រមហាជនរបស់យើងហើយយើងឲ្យតម្លៃទៅលើសកម្មរំលឹកកម្មរៀងចំណឺយើងមិនយកផែប្រកាន់ពូជសាសឬប្រកាន់ចំណឺនោះទេណែតែកម្ពុជារស់រៀនមានជីវិតរហូតដល់ពេលនេះគឺអ្នកណាក៏អាចមករស់នៅជាប់បានហើយយើងហៅថាសម្បូរបែបលោកបណ្ឌិតនូចាន់សុភីប្របាកដែរព្រោះបើយើងមើលអំពីជំហររួមទាំងអស់ហ្នឹងហើយបើដូចជាសម្បីតែរដ្ឋាភិបាលសប្ដងក៏មានតំណែងតំណងចិត្តស្មិតល្អជាមួយនឹងចិត្តផងដែរណាដូច្នេះសញ្ញាហ្នឹងក៏វាបានបង្ហាញថាអ្នកនៅខាងក្រោមការដែលគាត់ធ្វើក៏ដូចជាមានទំនោរទៅរកការគ្រប់គ្រងជំហររបស់រដ្ឋាភិបាលមួយចំនួនដែរទោះបីថារឿងវាកើតឡើងមុនពេលដែលឥឡូវនេះយើងតំណែងតំណងខាងផ្នែករដ្ឋាភិបាលខ្លាំងក៏ដោយក៏ប៉ុន្តែវាស្របទៅជាមួយអានឹងប៉ុណ្ណឹងហើយបើសិនជាយើងគិតថាឬនឹងវាខ្លាចមិនអោយប៉ះពាល់ទៅដល់សង្គមជាតិយើងខ្ញុំជឿថាដូចជាមិនប៉ះពាល់ទេពីព្រោះក្នុងបើសិនជាវិធីរបស់យើងវិញយើងឈប់មានដល់ដាក់នៅក្នុងប្រតិទិនប្រចាំឆ្នាំឈប់ហើយយើងមានការកម្មវិធីអីសម្ដែងតែក្នុងពិធីបុណ្យចូលឆ្នាំនេះរដ្ឋាភិបាលអត់មានរៀបចំពិធីអីទេគាត់ចេះថាប៉ះពាល់ថ្ងៃហ្នឹងថ្ងៃសែនអីចឹងណាថ្ងៃហ្នឹង